ហើយជាពិសេសក្នុងដំណាក់ទីនៅក្នុងការទស្សនានេះគឺពិតជាសរសើរពិតជាខ្លាយបាទហើយជុំនេះគាត់ជាការគ្រោងខាងរបស់កំពុងតែមានការឆ្នៃម៉ូដបន្ថែមទៀត